I found a love for me. Darling, just dive right in. Follow me. ទៅកូនណាណាណាអត់ទៅជន់ហ្នឹងឯងតាឡាននោះលួយនោះនោះឡាននោះនោះនោះឃើញអត់ឃើញឡានអត់ស្ដាំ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 ស្គាល់ស្ដាំអត់នោះនោះអូនណាភ្លេចឡានអត់ស្គាល់ឡានឯងកូនហាអីគេមកមកនេះខ្ញុំទៅសារផងមកហើយចង់ទៅដៃសូទៀតតែសូនៅឆ្ងាយស្ថាបីដើមទៅមកណាទៀតខ្ញុំនាំគ្នាមកទីកមអស់ឡើយទឹកដៃវាអ្នកនៅលើឆ្នាំ
ាន់នេះកូនកាន់នេះចាប់នៅកាន់នោះចាប់នៅក្នុងซองเหรอก็ซองเดี๋ยวเอาไปเอาไปน้อยเดี๋ยวเอาไปเอาไปนั่นน่ะเก็บเอาไปแล้วก็เก็บเอาไปโดดเตี้ยได้ก่อนฮะไปเก็บก่อนหึกําปั๊ะก่อนกําปั๊ะโน่เปรียบ8บาทบ้านไม่พอแกตัวไซส์ตัวไซส์แล้วอยู่แกรนเด้อ่ะแกรนเด้ก็ด่าละนานาบ้านได้กินย้ำก่อนจำบัดซะนะจำแต่ย้ำแก้วก่อนจำย้ำแก้วตะcoi ấy
ចាំបាយបងខ្ញុំខ្ញុំញ៉ាំចាំបាញ់ខ្លួនដឹងហ៎អូយឃ្លានណាស់ណាណាឃ្លានណាស់អ្នកថាពីឈ្មោះរបស់ទេគង់មកបាត់ទៅខ្លួននេះមលីគេហូតថ្ងៃនេះចូលមីក្នុងហ្នឹងប៉ាណាណាឡើងសម្រាប់ចាស់ហើយណាណាណាហើយហើយប៉ុណ្ណាចូលហើយណាណាអរគុណហាណាណាអូអត់ឃើញទេទៅទៀតអត់ទៅកើមកផកអងមកតើទៅមុខទៀតឬណោះណានទៅមកនឹងណៃតែនេះវាធ្វើឲ្យមានឡាញមានអីហ៎មានឡាញតអឺតណាចូលអត់តចូលនោះចូលតាមមីទៅអ
ុនប្រហែលជារត់មើលស្បែកជើងទុកពាក់ទៅដល់លេងអរេចរាញ់មែនហ៎នេះបងឃើញបងភាក់អាពូពូងវាអានេះវាស្រួលពាក់ស្រួលអានោះឡើងអាបាទអឺអាបាទវាហ្នឹងវាវាធឿអាក្រក់មើលតែបាច់ស្រួលពាក់មកទៅអានេះគេខោឆ្នោតែពងមើលតាមមើលបោตูลจนานาตนาว่าไรนานาអាយលោកនេះចាំហើយអូនេះសានេះសាអូនេះសាមនុស្សចាំអពន់អានេះនោះអានេះគំផាត់មកចាំនេះអូscary ប៉ាំសោះបាយអឺ
អើមកលើតាមកទៅបងចាប់មើលញ៉ាំអីទៅកោចាំមើលបាទហត់ហើយកូនអ្ហ៎ណែណែហត់ហើយអ្នកមើលនេះណែណែញៀមនេះចាអើយគំប៉ាណូជាងអ្ហ៎ on the wall ឃើញអត់ឃើញចាបអត់អញញៀមវិញបាទអាហ្នឹងឃើញនៅăn được về mà ăn được về mà con sấy đã hot hơi con Hey.